ជិះប្រឹងនោះប្រឹងជិះតិចតិចអីហ្នឹងណា អូយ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  អូយ អូយអើអូយកូនអើយកូន អូយ តាមកយាយ អូយ អឺអូងងងង អូ អឺឲ្យចែកទៅណាកូនណានុប ជូនឲ្យទៅពេទ្យ អូអានោះឈឺអើយ ហើយខ្ញុំឆ្ងល់ឡើងលោកឯងជិះម៉ូតូអាម៉េចថាគ្មានមើលគ្មានអីចឹងដឹងតែម៉ូតូគេជិះបានតម្រង់ទៅត្រង់ថ្ងៃក្រោយជិះម៉ូតូធ្វើមិនក៏ដោយមើលផ្លូវឲ្យត្រង់ណាជិះឲ្យត្រង់កុំរេកុំរេរាយនេះតានេះក៏ចឹងដែរវាក៏មកជិះម៉ូតូព្រមដើរអត់ អានោះឲ្យវាខ្សោយបេះដូងទេ ហើយមិនឯងនឹងថាគេខ្សោយបេះដូងជិះ ប្រាប់កូនដែរបងអើយនាងថាកុំបាច់ជូនទៅពេទ្យទេទុកឲ្យខ្ញុំដើរទៅលឿនជាង អូយមិនទៅពេទ្យអាម៉េចបើអានោះឯងថ្លើមរីផងសួតនោះហើម ណែណែណែឃើញទេឃើញទេម៉ូតូតែផ្ងាប៉ុណ្នេះហើយមិនអត់តិចទេ អូអីទៅកូន សាមលុយមកលៀន អូយកូនទៅទាវាអីមកលៀនវាបានលុយមកវិញណា ជួយខ្ញុំទៅតែពីហើមសឹប លុយទេ នឹងយីស្អី អើយបាច់ទេកូនដល់លើក បាច់ទេមកលៀន អូខ្ញុំអត់មានទេបងអើយបងអ៊ំមកតើ អត់មានមែនទៅចងកាណាទៅចងទៅទៅទៅចងមកយកលុយមកលៀន ចៅធ្វើបាបគ្នាមិន អូយធ្វើមិនឥឡូវនេះ លុយទេអឺអត់អីទេនាំឪទៅពេទ្យទៅកូននាំឪទៅពេទ្យទៅ ឥឡូវបើមកលៀនអត់បាន20ម៉ឺន20ម៉ឺនណា អូចៅអើយ 20ម៉ឺន គ្នាមានលុយមកពីណាចោវាតិចទៅ ចោឲ្យប្រហែល ចោឲ្យតិចទៀតទៅគ្មានលុយលុយគ្មានលុយទេ 5 10ម៉ឺន អូចៅអើយមើលឲ្យវារីពងហើមមក ហាមហាមទៅគ្រាន់តែទាលុយ5 10ម៉ឺនណាតាពី1លានធ្លាក់មក20ម៉ឺនពី20ម៉ឺនធ្លាក់មក15ម៉ឺនណា តែ20000ក៏អត់ដែរ ឥឡូវចេះទៅចេះទៅណាស្រួលមកមកឆ្នាំពេទ្យទៅមកឆ្នាំពេទ្យទៅណា បាទបាទ អើតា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 មកឆ្នាំពេទ្យណា អ៊ំអើយអ៊ំមួយម៉ៃសំណាងថ្ងៃនេះមកជួបខ្ញុំខ្ញុំអត់ទាន់ទៅធ្វើការអ៊ំ បាទ ហើយអ៊ំជិះយ៉ាងម៉េចបានតែគ្រោះថ្នាក់ចរាចរណ៍ហ្នឹងអ៊ំ ចៅជិះ នេះពីរអ្នកតាកូននេះជិះម៉ូតូគ្មានដឹងស្អីហ៎ នាមដឹងអីទេ អើមិនដឹងមិនជិះមិនគោរពច្បាប់ចរាចរណ៍ផង ថាវាឈឺ ឈឺមិនជិះហាគេខិតមកស្ដាំអីហ្នឹងមកមុខគេដល់ស្ដាំហ្នឹងទៀត ហើយអ៊ំ អស់ម៉ាននាងខ្ញុំ ចាអ៊ំអស់តែ1500តា ចេញលុយពី1លានធ្លាក់មកដល់20ម៉ឺនពី20ម៉ឺនមក5 10ម៉ឺនឥឡូវ1500នេះសាំមុខអីគាត់ទៅឲ្យលុយនោះក៏យឺតដែរ ពុកខ្ញុំអស់ប្រហែលដែរគ្រូ អូពូអស់15000 ខ្ញុំអត់មានលុយទេតើតែស្អែកបានមានឲ្យថ្លៃពេទ្យ អូចា អញចាញ់ហើយ ចេញឲ្យគេទៀត គ្រោះយើងទេ